ផលិតផលកសិកម្មសំខាន់ៗរបស់អេរីត្រាមានសាសាឡៃស្រូវគ្រាប់ធញ្ញជាតិបន្លែផ្លែឈើល្ងគោក្របីឈាមពពែនិងអូត
ការជីករ៉ែនិងកសិកម្មក្នុងឆ្នាំ2021មានចំនួន 20% នៃ GDP នីមួយៗទឹកក្នុងឆ្នាំ2020ការផ្ទេរប្រាក់ពីបរទេសត្រូវបានប៉ាន់ប្រមាណថាមានចំនួន 12% នៃផលិតផលក្នុងស្រុកសរុបទេសចរបង្កើតបាន 2% នៃសេដ្ឋកិច្ចរបស់អេរីត្រីរដូវឆ្នាំ1997បន្ទាប់ពីឆ្នាំ1998ប្រាក់ចំណូលពីឧស្សាហកម្មនេះបានធ្លាក់ចុះដល់កម្រិត1/4នៃឆ្នាំ1997ក្នុងឆ្នាំ2006វាបានបង្កើតបានតិចជាង 1% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសប្រទេសអេរីត្រីមានមុខម្ហូបដ៏ពេញនិយមមួយគឺជាមុខម្ហូបតំណាងប្រទេសនេះផ្ទាល់ដែលប្រជាជនភាគច្រើននិយមបរិភោគមុខម្ហូបនេះគឺជាអាហារប្រចាំថ្ងៃមុខម្ហូបនេះមានឈ្មោះថា Fata ហើយប្រទេសអេរីត្រីក៏មានអាកាសយានដ្ឋានអន្តរជាតិដ៏ធំមួយដែលមានទីតាំងស្ថិតនៅក្នុងរដ្ឋធានីរបស់ប្រទេសនេះផ្ទាល់គឺទីក្រុង Asmara អាកាសយានដ្ឋានអន្តរជាតិនេះមានឈ្មោះថា Asmara International Airport ហើយអាកាសយានដ្ឋានអន្តរជាតិនេះវិញអាចទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណ 136,526 នាក់ដែលសេតិកត្រឹមឆ្នាំ2020នៅមានប្រតិបត្តិការជើងហោះហើរសរុបប្រមាណ1,365ជើងហោះហើរហើយវីដេអូនេះអំពីប្រទេសអេរីត្រីនៅពេលនេះក៏បានជាដល់ទីបញ្ចប់សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបាទលើជួបគ្នានៅវីដេអូបន្តពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទ